ល្ង3កបងដៃយកទៅដាក់ក្នុងបាតដាក់ក្នុងបាតរួចប្រពុតនិមន្តហួសទៅសម័យថ្ងៃហ្នឹងនាងនាងគំពិនីហ្នឹងអស់អាយុទៅដល់អំណាចនៃការដាក់បាតរាប់បាតអស់អាយុទៅទៅកើតក្នុងទេវលោកកើតឋានសួគ៌បាទអញ្ចឹងហើយបានជាបងប្អូនប្រុសស្រីលោកតាលោកយាយទាំងអស់គ្នាបានដាក់បាតរាប់បាតក្នុងលៀកកាសនេះបានបុណ្យបានកុសលច្រើនអញ្ចឹងសូមយាយតាពុទ្ធបរិស័ទយើងតាំងចេតនាតែជ្រះថ្លាយកបុណ្យយកកុសលទាំងអស់គ្នាសូមអនុមោទនាអនុមោទនាបាទញាតិញោមណាមាន10000ដាក់10000ទៅមាន20000ដាក់20000ទៅក៏ទៅ500អត់បានបាទដាក់ទៅ50អង្គអស់50ម៉ឺនទេបាទបាទបើមួយអង្គ